xây tục chia ác xây hơi dương bùm lãnh tới chia áp lấy cái xanh này. ហ្នឹងហើយយាយចាំតែតាំងយើងខ្ញុំគេឲ្យតែយើងមកដល់មើលខ្ញុំមានលុយហើយមកមើលហ្នឹងអីគេប្រៃសេនីហ៎តាមពិតគេបានពីខាងខែហើយតើអ៎គេហត់យកឲ្យយើងមែនអានេះទីប្រាក់ខែស៊ីហ៎អានេះគេយកមកឲ្យយើងទៀតទឹកចិត្តគេយកមកឲ្យយើងយើងឲ្យទៅតាមចិត្តហ្នឹងតែមិនសំខាន់របស់យកមកដល់ផ្ទះសំខាន់ទឹកចិត្ត Tu sắt tay thao thiệp tay em chẳng nhau. Okay. Okay.